លោកសេនាជជនជាទីមេត្រីកម្ពុជាដរាចម្រៀងបែបស្រុកស្រែស្បែកខ្មៅដំបងគេឆាលីប្រេនបានទទួលមរណភាពនៅក្នុងមន្ទីរប៉ែត1ដោយសារជំងឺរាតត្បាតសកលខូវីដ19ក្នុងវ័យ86ឆ្នាំ តារាចម្រៀងអាមេរិកលោក Charlie Pride ជាកូនប្រុសរបស់ Mr. C C 2 Selcropper ត្រូវបានគេដឹងថាបានខ្ល้ายជាកម្ពូលតារាចម្រៀងផ្នែកតន្ត្រីស្រុកស្រែដំបងគេដោយមានទស្សនវិទ្យជនគ្រប់គ្រងចម្រៀងរបស់លោកខ្លាំងតែយ៉ាងណានាពេលថ្មីថ្មីនេះមានសេចក្តីរាយការណ៍ថាលោកបានស្លັບនៅក្នុងមន្ទីរប៉ែតមួយកន្លែងក្នុងវ័យ86ឆ្នាំដោយសារ Covid-19 និមតតាមការចាញ់ផ្សាយដោយសារព័ត៌មាន Straighthem នៅថ្ងៃទី14ខែធ្នូឆ្នាំ2020បើតាមប្រភពបានឲ្យដឹងថាកម្ពុជាដារ៉ាជម្រៀងស្បែកខ្មៅដ៏មានប្រជាប្រិយភាពរូបនេះបានស្លាប់នៅក្នុងវ័យ86ឆ្នាំកាលពីពេលថ្មីៗនេះក្នុងមន្ទីរពេទ្យមួយកន្លែងនៅដំ្បន់ដាលាស់មូលាហេតនេះក៏ស្លាប់របលកគឺបណ្ដាលមកពីជំងឺ COVID-19 ដែលកំពុងតែរីត្បាតពិភពលោក។ ជិកកក៏សម្គាល់ប្រៃមិនមែនជាសិល្បៈក៏ស្បែកខ្មៅដំបូងដែលបកស្រីចម្រៀងបែបស្រុកស្រែនោះទេប៉ុន្តែគ្មាននរណាម្នាក់ក្នុងចំណោមសិល្បៈក៏រួមចំនួនជុំមួយលោកទទួលបានភាពល្បីល្បាញនិងចុកចិត្តខ្លាំងដោយជារុកលោកនោះឡើយ គាត់ចម្រាបថាប្រៃកើតនៅថ្ងៃទី18ខែមីនាឆ្នាំ1934ក្នុងទីក្រុង સ્લેட் រដ្ឋមីស៊ីស៊ីពីលោកបានចូលបម្រើកងតពនៅអាមេរិកមុនពេលផ្លាស់ទៅម៉ុនតេណេដើម្បីធ្វើជាកីឡាករបាល់ទាត់យ៉ាងណាមិញលោកបានចាប់ផ្ដើមអាជីពថតសំលេងក្នុងឆ្នាំ1963ហើយពីឆ្នាំក្រោយមកក៏បានចុះកងត្រាជាមួយ RCA Record រហូតដល់ឆ្នាំ1967ចម្រៀងរបស់លោក រំចំណងជើងខ just between you and me មានការគាំទ្រយ៉ាងខ្លាំងដោយ៦ដល់ចំណាត់ថ្នាក់កម្ពុជាទាំង10នៅលើតារាងចម្រៀង billboard បន្ទប់មោះលោកត្រៃបានគេដឹងថាហាក់ស្ងប់ស្ងាត់ពីអាជីពមួយនេះវិញ